ាំផែនថ្នាំពណ៌ជាតិបុរីស្រីកុងផ្ដល់ជូនលោកអ្នកនៅប្លង់រឹងNorton University. We build the leaders of tomorrow today. នេះខ្ញុំអនុញ្ញាតក្រុមនឹងជម្រាបសួរសម្តេចត្រង់ឯកឧត្តមលោកជំទាវអស់លោកលោកស្រីអ្នកនាងកញ្ញាដែលកំពុងតែតាមដានទស្សនាកម្មវិធីធុរកិច្ចថ្ងៃនេះតាមរយៈស្ថានីយ៍ទូរទស្សន៍ជាតិកម្ពុជាចា៎នៅក្នុងថ្ងៃនេះយើងមានវិធានបទតាក់ទងជាមួយនឹង NLP ចា៎វិធីសាស្ត្រធ្វើឲ្យជោគជ័យតាមរយៈ NLP ដែលយើងបន្តពីសប្តាហ៍មុនចា៎ហើយដែលវាគ្មានកិត្តិយសរបស់យើងនោះគឺលោកហំសំណាងដែលជាគ្រូបង្វឹក NLP តតែម្ដងចា៎គឺបានអញ្ជើញចូលរួមជាកិត្តិយសនៅក្នុងសប្តាហ៍នេះជាបន្តទៀតចា៎អបៀបដែលល្អគ្មានគូប្រៀបមិនក៏មិនលៀមឆ្នាំទ្រនាប់មកអេកស្ត្រាថ្មីខ្លឹងតិចការពារមានប្រសិទ្ធភាពវងអាយចាំភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានកាំផែនឆ្នាំពណ៌ជាតិសូមស្វាគមន៍មកកាន់បុរីស្រីកុងដែលសាងសង់លើដីឯកជនបុរីស្រីកុងក្រុមហ៊ុនឡាយកុងបានយកចិត្តទុកដាក់លើគុណភាពនៃគេហដ្ឋានរចនាបថទំនើបជាមួយកន្លែងទទួលភ្ញៀវផ្ទះបាយបន្ទប់ទឹកបន្ទប់ទីនិងការរស់នៅដ៏ប្រណីតខ្យល់អាកាសត្រជាក់អារម្មណ៍ស្រស់ថ្លាប្រកបដោយផាសុកភាពលោកស្រីកុងធ្លាប់សាងសង់តាំងពីឆ្នាំ1993មកម្ល៉េះអតិថិជនបង់ត្រឹមតែ 10% ចូលស្នាក់នៅបាននិងអាចបង់រំលោះរយៈពេលត្រឹមតែ15ឆ្នាំអាចដូរលក្ខខណ្ឌបង់រំលោះមានភាពងាយស្រួលនិងមិនគិតកម្រៃសេវាផ្សេងផ្សេងបុរីស្រីកុងផ្ដល់ជូនលោកអ្នកនៅ3គម្រោងគម្រោងទី1តំបន់ស្ពានថ្មភូមិមរគម្រោងទី2តំបន់ចោមចៅគម្រោងទី3តាមបណ្ដោយផ្លូវជាសុផារ៉ាបុរីស្រីកុងផ្ដល់ជូនលោកអ្នកនៅប្លង់រឹង Norton University International Master Programs Master of Business Administration MBA Master in Development and International Studies MDIS Master in English and Education MEE Master of Science and Information Technology MSIT Master in Auditing and Accounting MAA Master in Finance and Banking MFB We build the leaders of tomorrow today ចឹងយើងជួបជាមួយនឹងលោកហំសំណាងទាំងអស់គ្នាចាជំរាបសួរលោកចាសុខសប្បាយដែរលោកបាទសុខសប្បាយចាឃើញថានៅក្នុងថ្ងៃនេះយើងមានប្រធានបទតកតងជាមួយនឹងវិធីសាស្ត្រធ្វើឲ្យជោគជ័យតាមរយៈ NLP ដែលយើងបន្តពីសប្តាហ៍មុនចាអញ្ចឹងសំណួរជាបន្តទៀតនឹងខ្ញុំចង់ជំរាបសួរលោកតកតងជាមួយនឹងសម្រាប់ជាមុខចំនួនវិញតើយើងគួរមានផែនការយ៉ាងណាខ្លះតកតងជាមួយនឹងវិធីសាស្ត្រ NLP នេះចាបាទនៅក្នុង NLP វិធីសាស្ត្រឲ្យជោគជ័យចំណុចទី2និយាយយើងផែនការច្បាស់លាស់នៅក្នុងផែនការច្បាស់លាស់នៅក្នុងតិចនិចហ្នឹងគឺគេចង់និយាយទៅលើកទៅ2ឯងទី1រាល់ការធ្វើអាជីវកម្មត្រូវតែមានគូបំណងច្បាស់លាស់ការបង្កើតមុខរបររកស៊ីអីណាកិច្ចការងារអីក៏ដោយទី2ដើម្បីសម្រេចគូបំណងហ្នឹងគឺត្រូវមានសកម្មភាពស្នូលសកម្មភាពមានពេលវេលាមានព័ត៌មានប៉ុន្តែគេចង់និយាយថាមានសកម្មភាពថាធ្វើអីដើម្បីសម្រេចកិច្ចការហ្នឹងហើយខ្ញុំបន្ថែមដោយសារខ្ញុំក៏គ្រូខាង business plan ហ្នឹងដែរក៏ជាអ្នករៀបផែនការអាជីវកម្មឲ្យគេដែរបានក្រុមហ៊ុនច្រើនដែរអញ្ចឹងខ្ញុំចែកម្លែកថាអានេះ NLP គេអត់ប្រាប់យើងលំអិតអញ្ចឹងទេគាត់ថាខ្ញុំចែកម្លែកនៅក្នុងមុខចំនួនដែលយើងនិយាយហ្នឹង
គឺយើងគេហៅថាសម្រាយចែកទេស NLP មកណារាល់មុខចំនួនទាំងអស់គឺយើងត្រូវមានគោលបំណងថាយើងបំបែកចេញជាផែនការវាមួយគេហៅថាផែនការបុគ្គលិកផែនការបុគ្គលិកអញ្ចឹងបាទចង់និយាយថាអ្នកដែលគេហៅថាខាងអ្នកកាន់បុគ្គលិកហ្នឹងគាត់ត្រូវដឹងថាវាថាដើម្បីឲ្យបុគ្គលិករបស់គាត់មានសណ្ដាប់ធ្នាប់រៀបរយគាត់ត្រូវតែមានវិន័យខ្លះណាមានវិន័យខ្លះថាបុគ្គលិកស្អីគួរធ្វើអីមិនគួរធ្វើអញ្ចឹងគឺបុគ្គលិកមួយឆ្នាំនឹងចំនួនមួយនាក់អីគួរធ្វើអីមិនគួរធ្វើចាហ្នឹងហើយគេចង់និយាយថាមានវិន័យមានគោលការណ៍ខ្លះណាអាហ្នឹងឯងគឺមានផែនការបុគ្គលិកហើយបើបុគ្គលិកអត់ដល់ចំនួនមកថាមួយឆ្នាំខាងក្រុមហ៊ុនហ្នឹងគឺគាត់ត្រូវការ100នាក់ដើម្បីបានប្រាក់ចំណូលប៉ុណ្ណឹងអញ្ចឹងបើខ្វះបុគ្គលិកគាត់រោថែមប៉ុន្តែអ្នកដែលមកគឺគាត់ត្រូវធ្វើការបដិបត្តិឲ្យយល់ពីគោលការណ៍របស់ក្រុមហ៊ុនឲ្យយល់ពីរបៀបថាតើក្រុមហ៊ុននឹងស្អីគួរធ្វើអីមិនគួរធ្វើហើយទោះតាន់ប៉ុណ្ណានឹងត្រូវទទួលវិន័យពិន័យអីយ៉ាងណាអានេះឯងទី1តាក់ទិននឹងផែនការបុគ្គលិកទី2អីដែលសំខាន់ទី2គឺតាក់ទិនទៅនឹងផែនការរ៉ាញ់តោអញ្ចឹងណាអញ្ចឹងត្រូវដឹងថាផែនការហិរញ្ញវត្ថុហ្នឹងគឺថាហេតុអីបានជាហិរញ្ញវត្ថុចង់និយាយថាលុយត្រូវមានក្រុមហ៊ុនហ្នឹងគឺត្រូវមានការគម្រោងចំណូលនិងគម្រោងចំណាយចង់និយាយថាដើម្បីឲ្យក្រុមហ៊ុនទៅមុខក្រុមហ៊ុនហ្នឹងត្រូវមានចំណូលពីសេវាកម្មពីផលិតផលដែលគាត់លក់ហ្នឹងណាចាអញ្ចឹងពីចំណូលហ្នឹងចំណូលខែនេះចំណូលប្រហែលប៉ុន្មានខែនោះប្រហែលប៉ុន្មានគេថាព្យាករណ៍ចំណូលហើយគេធ្វើប័ណ្ណចិត្តមកខ្ទង់ចំណាយអញ្ចឹងដើម្បីបានចំណូលប៉ុណ្ណឹងគាត់ចំណាយវិញអស់ប្រហែលអញ្ចឹងគាត់ដឹងថាមួយខែជាទូទៅគាត់ចំណេញប្រហែលប្រហែលអញ្ចឹងបានគេបើក្រុមហ៊ុនមួយគេអាចដឹងមុនគេព្យាករណ៍មុនចំណូលនិងចំណាយចាបាទអញ្ចឹងពេលដែលតកែអ្នកដឹកនាំហ្នឹងដើម្បីឲ្យអាជីវកម្មគាត់ជោគជ័យគាត់ដឹងខ្ទង់ចំណូលរបស់គាត់ខ្ទង់ចំណាយរបស់គាត់អញ្ចឹងគាត់អាចគ្រប់គ្រងស្ថានភាពហិរញ្ញវត្ថុបានហើយបើគាត់ខ្វះលុយគាត់អាចខេធនាគារបានទៀតដោយសារអីគាត់មានផែនការហើយទី3ផែនការទី3តាក់ទិនទៅនឹង operation ចង់និយាយថា operation តាក់ទិនទៅនឹងការធ្វើការផ្សព្វផ្សាយហ្នឹងក៏សំខាន់ដែរធ្វើការផ្សព្វផ្សាយអញ្ចឹងក្រុមហ៊ុនមួយមួយបើយើងបើកចេញលក់ផលិតផលហើយយើងអត់ឲ្យគេស្គាល់ម៉ាករបស់យើងអត់ឲ្យគេស្គាល់យីហោក្រុមហ៊ុនយើងក៏វាពិបាកលក់ដែរប៉ុន្តែអីដែលខ្ញុំចង់និយាយគឺការធ្វើមកឲ្យគេស្គាល់ផលិតផលមិនបាច់និយាយក្រុមហ៊ុនទេបើថាវាធំពេកណាព្រោះបើថាក្រុមហ៊ុនខ្លះគាត់មានផលិតផលច្រើនអញ្ចឹងដើម្បីជំរុញការលក់គឺក្រុមហ៊ុនទាំងអស់អ្នកដែលដើម្បីឲ្យមុខរបរនឹងជោគជ័យគឺយើងត្រូវតែធ្វើការធ្វើមិនឲ្យផលិតផលរបស់យើងមានផែនការថាធ្វើមិនឲ្យផលិតផលរបស់យើងនឹងគេស្គាល់ចាចង់និយាយឲ្យសាក់ស្រួលស្ដាប់ទៅបើថាយើងយកទឹកសុទ្ធមកលក់ទឹកសុទ្ធពីកៅសុកឬផលិតនឹងហ្នឹងណាចាយើងត្រូវដឹងថាយើងគេធ្វើផែនការទីផ្សារថាធ្វើអតិជនយើងនៅកន្លែងណាក៏ហូតដល់គេធ្វើការសិក្សាស្រាវជ្រាវថាទឹកដែលយើងគ្រោងបើកហ្នឹងអ្នកណាហូបមនុស្សប្រភេទម៉េចប្រភេទម៉េចចាអ្នកដែលមានចំណូលប៉ុណ្ណាចាអ្នកនៅតំបន់ណាអ្នកប្រើប្រាស់ច្រើនគេណាចាហើយគេធ្វើផែនការដើម្បីធ្វើម៉េចឲ្យអ្នកទាំងអស់ហ្នឹងបានព័ត៌មានហ្នឹងគេសិក្សាស្រាវជ្រាវអញ្ចឹងទៀតណាចុះយើងធ្វើផែនការមានច្រើនឥឡូវវិធីសាស្ត្របុរាណយើងអាចថាមាត់មួយទៅមាត់មួយឥឡូវគេលែងសូវហ៎លែងសូវហ៎លែងសូវហើយឬក៏អ្នកខ្លះទៅខ្ញុំឃើញមានដែរអ្នកខ្លះគាត់បើកអីមួយគាត់ដឹងអាងអីគេនិយាយរួចគាត់បើករោស៊ីបើកលក់ដូរអីនៅក្នុងគៀននោះចាខ្ញុំថាបែប
គាត់ហ្នឹងគេស្គាល់ច្រើនហ្មងតាមើលហើយគាត់បៀបបាក់ហ្នឹងគាត់ឲ្យលេខទូរស័ព្ទគាត់អីប្រាប់គេទាញដល់3 4មកមកប៉ិនអត់មើលអ្នកខ្លះមើលគាត់មានអាចឹងបានទៅវិញមានន័យថាគាត់អត់មានផែនការគាត់ពេលខ្លះរើសទីតាំងសំខាន់ចាពួកខ្មែរយើងចាប់លក់ដូរអីមួយមួយខ្លះគាត់អត់គិតរឿងសបផ្សាយទេគាត់អូមិនសបផ្សាយទេចាបាទគាត់គិតទីតាំងទីតាំងហ្នឹងគឺមើលមកហើយគាត់ចេះតែនិយាយទៀតសែលចេះធ្វើការលក់និយាយរយៈព្រោះរយៈតាក់ឲ្យសេវាកម្មមកគាត់សំរុំមកហើយអាហ្នឹងក៏អត់ខុសដែរកត្តាមួយទៀតគាត់ទីតាំងដែរមិនមែនថាគាត់អត់ចេះលក់ទេគាត់ចេះលក់បើគាត់ថាអ្នកខ្លះវិធីរបស់លក់គាត់បែបបុរាណចឹងនិយាយចឹងណាអញ្ចឹងចំណុចទី3តើតឹងទៅនឹងទីផ្សារការលក់នឹងឯងចា៎ហើយទី4គឺ operation អញ្ចឹងបើយើង operation យើងចង់និយាយថាផែនការបើយើងនិយាយទឹកសតវិញយើងត្រូវគិតថារបៀបដែលយើងយកដាក់ទៅដាក់ម៉េចមួយខែយើងផលិតបានប៉ុន្មានប្រហែលមួយខែយើងផលិតបាន10000យួរចឹងយើងលក់ចាញ់វិញបាន10000យួរអត់ចា៎នឹងយើងត្រូវតែគេហៅថាធ្វើតលរយៈភាពថ្លឹងថ្លែងរវាងការផលិតហើយនិងការលក់ចា៎ហើយដាក់ទៅកន្លែងណាកន្លែងណាមើលយើងណាតំបន់នេះអមរាមួយខែហ្នឹងនៅសង្កាត់នេះយើងដាក់ប៉ានចាចានៅសង្កាត់នោះយើងដាក់ប៉ានអញ្ចឹងយើងធ្វើការ operation អាហ្នឹង operation plan ចាយើងបែងចែកទៅតំបន់នេះបើគេមិត្តភក្តិខ្ញុំមួយនេះគាត់លក់ច្រាស់ដុសថ្មិញពីកូរ៉េមកអញ្ចឹងគាត់ធ្វើការបែងចែកតាមម៉ាត់អញ្ចឹងគាត់ចែកទៅជា store ហើយនិង supermarket ហើយនិងផ្សារធម្មតាប៉ុន្តែគាត់វាយទៅ supermarket ឬ store ទេអញ្ចឹងគាត់មាន7800 7800 store ទៅខ្ញុំគាត់ដាក់គ្រប់ទាំងអស់ចាគ្រប់ទាំងអស់ហើយលុយគាត់ប្រវល់មកវិញណាដាក់ទៅដាក់អាចាស់មើលដាក់ថ្មីយកអាចាស់យកលុយអាចាស់ដាក់ថ្មីយកលុយអាចាស់គឺគាត់ប្រវល់អញ្ចឹងឯងគឺគាត់ប្រវល់អញ្ចឹងគាត់ទុកនៅតាមម៉ាត់មួយមួយគឺគាត់ទុកម្ដុំចំនួនហ្នឹងអាហ្នឹងគឺការវិយោគរបស់គាត់ដែរហ្នឹងណាគឺវាមានវិធីសាស្ត្រគេហៅថា operational plan ហ្នឹងច្រើនទៅតាមរបត់ផ្សេងៗគ្នាអានេះឯងបើយើងចង់និយាយថាលំអិតទៅលើថាផែនការ NLP យ៉ាងម៉េចគាត់ថាផែនការគេចង់និយាយថានៅក្នុងយុទ្ធសាស្ត្រតិចនិចរបស់ NLP គាត់ចែកចំណែកថាដើម្បីមានផែនការច្បាស់លាស់ហ្នឹងគឺទី1ត្រូវមានគោលបំណងច្បាស់លាស់ទី2ត្រូវមានសកម្មភាពអីគេដើម្បីសម្រេចគោលបំណងហ្នឹងណាហ្នឹងហើយបាទចាអរគុណចាសូមថ្លែងអំណរគុណលោកហំសំណាងចាអរគុណទស្សនិកជនលោកអ្នកបានជ្រាបរួចមកហើយតកតងជាមួយនឹងផែនការតកតងជាមួយនឹងមុខជំនួញជាមួយនឹង NLP ចាអញ្ចឹងដោយសារតែពេលវេលាយើងមានកំណត់នេះខ្ញុំសូមអនុញ្ញាតសម្រាប់មួយផ្លែសិនវគ្គក្រោយលោកអ្នកនឹងបានជួបជាមួយនឹងលោកហំសំណាងជាបន្តទៀតចាអបៀដែលល្អគ្មានគូប្រៀបមិនក៏មិនលៀមឆ្នាំទ្រនប់មកអេកស្ត្រាថ្មីក្លិនតិចការពារមានប្រសិទ្ធភាពអវងអាយចង់ភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានកំផែនឆ្នាំពណ៌ជាតិសូមស្វាគមន៍មកកាន់បូរីស្រីកុងដែលសាងសង់លើដីឯកជនបូរីស្រីកុងក្រុមហ៊ុនឡាយកុងបានយកចិត្តទុកដាក់លើគុណភាពនៃគេហដ្ឋានរចនាបថទំនើបជាមួយកន្លែងទទួលភ្ញៀវផ្ទះបាយបន្ទប់ទឹកបន្ទប់គេងនិងការរស់នៅដ៏ប្រណីតខ្យល់អាកាសត្រជាក់អារម្មណ៍ស្រស់ថ្លាប្រកបដោយផាសុកភាពលោកស្រីកុងធ្លាប់សាងសង់តាំងពីឆ្នាំ1993មកម្ល៉េះអតិថិជនបង់ត្រឹមតែ 10% ចូលស្នាក់នៅបាននិងអាចបង់រំលោះរយៈពេលត្រឹមតែ15ឆ្នាំអាចដូរលក្ខខណ្ឌបង់រំលោះមានភាពងាយស្រួលនិងមិនគិតកម្រៃសេវាផ្សេងៗ
បុរីស្រីកុងដល់ជូនលោកអ្នកនៅ3គម្រោងគម្រោងទី1តំបន់ស្ពានថ្មភូមិម៉ល់គម្រោងទី2តំបន់ចោមចៅគម្រោងទី3តាមបណ្ដោយផ្លូវជាសុផារ៉ាបុរីស្រីកុងផ្ដល់ជូនលោកអ្នកនៅប្លង់រឹង Norton University International Master Programs Master of Business Administration MBA Master in Development and International Studies MDIS Master in English and Education MEE Master of Science and Information Technology MSIT Master in Auditing and Accounting MAA Master in Finance and Banking MFB We build the leaders of tomorrow today ថ្នាំពណ៌ជាតិបុរីស្រីកុងផ្ដល់ជូនលោកអ្នកនៅប្លង់រឹង Norton University We build the leaders of tomorrow today ចាក់គុនទស្សនិកជនវិលមកជួបជាមួយនឹងកម្មវិធីធុរកិច្ចថ្ងៃនេះជាបន្តទៀតនៅក្នុងវគ្គទី2ចាគុនលោកហំសំណាងចឹងនៅក្នុងវគ្គនេះនាងខ្ញុំនៅមានសំណួរមួយទៀតតកតងជាមួយនឹងសកម្មភាពសហគ្រិនផ្ទាល់តែម្ដងចាអញ្ចឹងតើសហគ្រិនខ្លាំងខ្លានោះគាត់ត្រូវអនុវត្តយ៉ាងដូចម្ដេចដែរតើចាតកតងជាមួយនឹង NLP នេះចាបាទសហគ្រិនសកម្មភាពជាសហគ្រិនហើយគេហៅថា entrepreneurship ណាភាពជាសហគ្រិនហ្នឹងហើយដល់សកម្មភាពគាត់ធ្វើយ៉ាងម៉េចយើងអានឹងវាផ្សារភ្ជាប់ជាមួយនឹងសហគ្រិនគឺសហគ្រាសហើយតើសហគ្រាសគាត់មានផែនការយើងនិយាយទី2មិញណាចាសហផែនការអញ្ចឹងគាត់មានផែនការហើយអញ្ចឹងគាត់យកផែនការគាត់សូត្រធ្វើឲ្យចូលក្នុងបេះដូងចង់និយាយថាយកផែនការហ្នឹងមកហើយធ្វើម៉េចក៏ដោយមួយឆ្នាំគឺធ្វើម៉េចគាត់ត្រូវទៅធ្វើផែនការហ្នឹងឲ្យចេញចាអញ្ចឹងនៅស្រុកគេបើពួកបរទេសវិញផែនការគឺផែនការធ្វើធ្វើម៉េចទោះចាញ់ទោះបរាជ័យមិនមិនគឺត្រូវទៅដើរទៅតាមផែនការហ្នឹងឯងអញ្ចឹងសហគមន៍មួយមួយគឺគាត់មានផែនការរបស់គាត់ហើយគាត់សកម្មភាពរបស់គាត់ធ្វើម៉េចស្ទិចទៅផែនការហ្នឹងឯងមួយឆ្នាំធ្វើធ្វើបានដល់ហ្នឹងហើយដើម្បីដើរដល់ហ្នឹងហើយដើម្បីធ្វើផែនការហ្នឹងចូលគេចង់និយាយថារបៀបគេខ្លះគឺយកហ្នឹងដាក់មុខបន្ទប់កន្លែងធ្វើការគឺគឺសរសេរចេញជាតារាងហើយដាក់ចេញមើលចូលមើលហើយបើសម្រាប់បុគ្គលិកវិញណាផែនការរបស់គាត់គេដាក់មេមេគេដាក់នៅក្រោយក្រោយគាត់ឃើញមានតារាងមួយទៅធ្វើអីធ្វើអីចាចាគាត់សូត្រចូលព្រោះមិនអញ្ចឹងមនុស្សភ្លេចចាចាភ្លេចធ្វើភ្លេចបាទមនុស្សយើងប៉ុណ្ណាហឹងភ្លេចអាហ្នឹងវាជាលេសមួយដែលដែលសំស្របសម្រាប់ខ្លួនឯងហើយអ្នកដតីស្ដាប់ទៅក៏មិនសូវខុសមកដែរអញ្ចឹងគេចាប់ធ្វើឲ្យមនុស្សនឹងវាមានស្កេតយកអ្នកគ្រប់គ្រងគឺគាត់មានតារាងកោតភាកដល់ធ្វើអីគេចាជាងសូត្រនឹងឲ្យចូលក្នុងខ្លួនយើងគ្រាន់តែ reflect ពឹបដឹងថាមួយថ្ងៃហ្នឹងអាសកម្មការងារនេះធ្វើដល់ណាហើយការងារធ្វើដល់ណាហើយតោះតែអញ្ជិបចូលគូក្បាលដល់បុគ្គលិកមួយមួយដល់សរសៃបេះដូងដល់ NLP បញ្ជាបាទព័ត៌មានអស់ចូលដល់អនុសម្បញ្ញាទើបបញ្ជាដៃជើងយើងទៅមុខតែមិនអញ្ចឹងវាអត់ទៅមុខទេព្រោះថាសូត្រហើយអត់ចូលដល់បេះដូងសរសៃប្រសាទអត់ចូលដល់អនុសម្បញ្ញាហ្នឹងសូត្រចូលមកខាងចេញហ្នឹងមេអញធ្វើអញអត់ធ្វើផងមេអត់ធ្វើឯងទៅធ្វើតែឯងគ្នាយើងជាអខំទៅអាហ្នឹង
វាអត់សកម្មភាពអត់ជាសហគ្រិនទេចាឬក៏ចង់និយាយថាវាមិនមែនអញ្ចឹងទេខ្ញុំគាត់ចង់លើកមួយទៀតថាមេខ្លះណាកូនចៅអស់នេះអត់ធ្វើឯខ្ជិលធ្វើដែរបើលុយលុយហ៊ុនចូលគ្នាមកគោកមិនលុយទៅខ្ញុំទេអញ្ចឹងវាទៅជាអញ្ចឹងវាមានទៅជាការចំណែនប្រច័នអត់ធ្វើការអត់អញ្ចឹងវិញក៏សកម្មភាពមិនមែនជាសហគ្រិនទេសកម្មភាពជាសហគ្រិនខ្ញុំបញ្ជាក់ទៅគូបំងធ្វើអីគេផែនការធ្វើអីគេគឺគាត់ជ្រាបចូលហួរក្បាលមួយថ្ងៃមួយថ្ងៃគាត់ strict ធ្វើមកទៅដល់អាហ្នឹងហើយមនុស្សយើងទាំងអស់បើយើងមានអាចំណុចហ្នឹងខ្លាំងណាស់ហើយអ្នកខ្លះគាត់ថាប្រវត្តិធ្វើមើលអាហ្នឹងចូលដល់សរសៃឈាមហ្មងគេមានកលឹះគេកលឹះគេធ្វើម៉េចឥឡូវទីមួយយើងចាំអត់សោតចេញពីបេះដូងអត់យល់អត់ចាយល់អត់បើយើងអត់យល់យល់អាការងារហ្នឹងអីត្រូវធ្វើចាបើយើងអត់យល់ទេយើងក៏មិនអាចធ្វើចេញទេបើយើងអត់យល់ក៏យើងមិនអាចបជាគេបានយល់ចាំហើយបើសិនជាយើងមិនដាក់ចិត្តធ្វើក៏អត់បានទៀតបាទយល់យល់សំខាន់ទេអញ្ចឹងបានពួកបរទេសវាឆ្លាតត្រង់ថាវាសភាយើងណាសភាទូទៅទីអីណាក៏ដោយវាអីដែលប្រកបនៅក្នុងហ្នឹងទូវាសួរចេញជាប្រយោលក៏ដោយយើងនិយាយឲ្យវាអត់សួរក៏ដោយគេចង់មើលថាតើហេតុអីបើយើងចង់ធ្វើការងារមួយគេចាហេតុអីបើយើងនិយាយថាការងារដែលយើងធ្វើហ្នឹងយើងចង់បានប្រាក់ខែហើយមួយវាចំណង់ចំណូលចិត្តយើងយើងវិស័យហ្នឹងយើងស្រឡាញ់អាការងារហ្នឹងចង់និយាយថាទោះបីឲ្យខ្ញុំធ្វើអីប្រាក់ខែបុកហ្វីលផ្សេងទៀតប្រាក់ខែច្រើនជាងនេះខ្ញុំអត់ធ្វើព្រោះវាអត់មានជំនាញហើយវាអត់ចំអានិស័យយើងអត់ចូលចិត្តដល់ហ្នឹងអញ្ចឹងចង់និយាយថានិស័យរបស់យើងអញ្ចឹងវាចង់និយាយថាដើម្បីឲ្យមនុស្សស្រឡាញ់ការងារនឹងមួយឲ្យគាត់យល់ឲ្យគាត់ដឹងហើយឲ្យគាត់ឃើញថាមានប្រយោជន៍ហ្មងចាណាមានប្រយោជន៍ហ្មងអញ្ចឹងពេលដែលមនុស្សទទួលមានប្រយោជន៍ហើយមនុស្សយើងអាត្មានិយមត្រង់ថាធ្វើអីក៏ដោយគិតរឿងផលប្រយោជន៍បុគ្គលប៉ុន្តែស្ថាប័នមួយចំនួនគាត់មានគេថាឆ្លាតក្នុងការណែនាំបុគ្គលិកថាដើម្បីបុគ្គលរស់ទោះថាស្ថាប័នរស់អញ្ចឹងបើស្ថាប័នអត់រស់បុគ្គលិកអត់រស់ចុងក្រោយប្រាជ័យក្រុមហ៊ុនអញ្ចឹងធ្វើមិនឲ្យស្ថាប័នរស់សិនយើងមើលនៅខាងរដ្ឋាភិបាលយើងឆ្នាំប៉ុន្មានឆ្នាំខ្ញុំឃើញដាក់ធ្វើមិនឲ្យគេហៅថាសេដ្ឋកិច្ចខ្នាតទូចសេដ្ឋកិច្ចខ្នាតធំហ្នឹងដែលយើងនិយាយប្រហែលឆ្នាំចង់និយាយថាធ្វើម៉េចឲ្យប្រជាពលរដ្ឋមានទៅទើបរដ្ឋាភិបាលមានក្រោយចា៎ហ្នឹងហើយហើយខាងក្រុមហ៊ុនវិញក៏អញ្ចឹងដែរធ្វើម៉េចឲ្យក្រុមហ៊ុននិងបុគ្គលិកហ្នឹងទៅព្រមគ្នាពេលដែលក្រុមហ៊ុនមានប្រាក់ចំណូលខ្ពស់អត់ឡើងប្រាក់ខែឲ្យបុគ្គលិកក៏មានបញ្ហាដែរចា៎ពេលដែលក្រុមហ៊ុនអត់មានចំណូលរយៈពេលខ្លីចេះរស់រយៈពេលវែងអត់អាចរស់បានអញ្ចឹងវាត្រូវតែមានតុល្យភាពគ្នាអញ្ចឹងសរុបមកដើម្បីឲ្យមានសកម្មភាពខ្លាំងខ្លាំងទី1គឺត្រូវតែមនុស្សនឹងបុគ្គលិកទាំងអស់ហ្នឹងគឺគាត់យល់ពីការងារគាត់ស្រឡាញ់ពីការងារហើយគាត់ដឹងពីអត្ថប្រយោជន៍ថាការងារហ្នឹងធ្វើទៅមានប្រយោជន៍យ៉ាងម៉េចសម្រាប់គាត់សម្រាប់ក្រុមហ៊ុនសម្រាប់ខ្លួនគាត់ហ្នឹងពេលដែលមនុស្សថ្ងៃធ្វើអីដើម្បីប្រយោជន៍ទេអញ្ចឹងយើងនិយាយច្បាស់រឿងប្រយោជន៍កុំប្រឡំកើពេលដែលយើង beyond ណាស្មោះត្រង់ប្រាប់គាត់ថាប្រយោជន៍ហ្នឹងយើងបែងចែកយ៉ាងម៉េចហើយគាត់យល់អញ្ចឹងបានក្រុមហ៊ុនឥឡូវយើងចាប់ឃើញហើយក្រុមហ៊ុនភាគច្រើនគឺគាត់មានគេថា financial statement របស់ឯកាហិរញ្ញវត្ថុថាគាត់ចំណូលប៉ុន្មានចាមានទ្រព្យមាន cash គាត់មានប៉ុន្មានមាន fixed asset មានប៉ុន្មានយ៉ាងនិយាយភាសាបច្ចេកទេសណាចាអញ្ចឹងហើយគាត់
បាទគាត់បែងចែកយ៉ាងម៉េចចឹងបុគ្គលិកមើលទៅគេកាន់តែទុកចិត្តដរាបណាគេបុគ្គលិកទុកចិត្តអ្នកដតីទុកចិត្តក្រុមហ៊ុនហ្នឹងគឺបុគ្គលិកចាប់មានអារម្មណ៍ថាជាផ្នែកមួយនៃក្រុមហ៊ុនចា៎យើងមើលក្រុមហ៊ុនធំៗដូច AC ដែរហ្នឹងគេចាប់ផ្ដើមធ្វើការងារអស់ហ្នឹងណាក្រុមហ៊ុនដែលធំៗហ្នឹងណាអាហ្នឹងឯងគេចាប់បណ្ដោះផ្នែកកំណត់មនុស្សរហូតដល់ថ្ងៃនេះគេឲ្យបុគ្គលិកមានភាគហ៊ុនអ្នកគ្រប់គ្រងមានភាគហ៊ុនអ្នកគ្រប់គ្រងមួយចំនួនគាត់មានហ៊ុនក៏អត់មានលុយចូលវិនិយោគប៉ុន្តែគេឲ្យហ៊ុនគាត់ហ្មងហើយបុគ្គលិកមួយចំនួនដែលធ្វើការយូរបាទត្រូវហើយដើម្បីជំនួយលើកទឹកចិត្តហើយបុគ្គលិកមួយចំនួនដែលធ្វើការយូរក៏គឺមានភាគហ៊ុនដែរឬអាចមានជាប្រាក់រង្វាន់ប្រចាំឆ្នាំថាលើកទឹកចិត្តបុគ្គលិកហ្នឹងហើយគាត់ធ្វើការយូរជាងគេនៅក្នុងក្រុមហ៊ុនបាទបាទគេបែងចែកយ៉ាងហ្នឹងធ្វើម៉េចគេហៅថាដើម្បីឲ្យមនុស្សហ្នឹងខំធ្វើការចាំធ្វើការណាអញ្ចឹងអាហ្នឹងគឺក្រុមហ៊ុនគេចាប់រៀបចំគោលនយោបាយរក្សាបុគ្គលិកបានយូរបាទនេះឯងតើតើនឹងនិយាយរួមខ្ញុំនិយាយមកទាំងអស់ហ្នឹងតើតើណាធ្វើយ៉ាងម៉េចដើម្បីឲ្យមនុស្សនឹងកាន់តែខំសកម្មភាពគាត់ 100% វាមានកត្តាច្រើនមួយទៀតដែលយើងខ្ញុំចង់មុននឹងនេះហ្នឹងអ្នកខ្លះនិយាយថាណែដើម្បីឲ្យខំគាត់មើលអាបការវាយតម្លៃគេវាយតម្លៃបុគ្គលិកណាអ្នកខ្លះគាត់ខមមែនទែនប៉ុន្តែវាយសម្លៃគេឡើង5គាត់ឡើង 5% គេឡើង10ក៏មានរឿងច្រើនអញ្ចឹងបានថាយើងនិយាយមកទាំងអស់មិញប្រព័ន្ធនៃការវាយសម្លៃលើកចិត្តបុគ្គលិកហ្នឹងគឺត្រូវតែមានតុល្យភាពហើយយើងត្រូវតែធ្វើការធ្វើម៉េច be open mind និយាយប្រាប់គាត់ថាហេតុនេះបានគេគាត់បានបន្ទុកប៉ុណ្ណឹងហ្នឹងហើយចាប៉ុន្តែមនុស្សវាតលំអៀងខុសគ្នាហើយយ៉ាងណាទោះយើងប្រាក់ផែតផលមិនក៏ដោយខ្ញុំឃើញភាគច្រើនគឺមានបញ្ហាហើយបើថាតិចជួយខុសគ្នា5 10មិនបាច់ទេ10ឯទាំងអស់ប្រហើយទៅវាអញ្ចឹងណាចាហើយបើយើង10ទាំងអស់ទុកចិត្តអ្នកណាដែលធ្វើការលេចធ្លោយើងឲ្យជាបាននឺជាកញ្ចប់ជាកដោអីវិញទៅស្ងាត់ស្ងាត់វិញក៏បានដែរអាហ្នឹងវាមានការពិបាកណាមនុស្សយើងដល់យើងផលប្រយោជន៍ទៅតើលឺខុសគ្នាមិនតិចហ្នឹងក៏ថ្នាក់ថ្នាក់ចិត្តដែរចាបាទចាសសូមអរគុណលោកហងសំណាងដែលសារតែពេលវេលារបស់យើងដល់ទីបញ្ចប់នេះខ្ញុំសូមឲ្យលោកផ្ដល់ជាមតិយោបល់ជាចុងក្រោយជូនដល់ទស្សនិកជនយើងចាបាទ NLP កន្លងមកកន្លងមកឲ្យដល់សប្ដាហ៍នេះនៅទទួលបានជោគជ័យនៅអាមេរិកនៅអឺរ៉ុបនៅអាហ្វ្រិកហើយឥឡូវសក់ខ្មៅយើងចាប់មានតាពិតយើងមានយូរហើយគាត់ថាឥឡូវនេះមានស្ថាប័នផ្សេងផ្សេងចាប់នាំនេះធ្វើការបដិបត្តិហើយខ្ញុំក៏យកបច្ចេកទេសហ្នឹងពីអាមេរិកមកចែកម្លែកដល់បងប្អូនខ្មែរយើងហើយឃើញថាវិធីសាស្ត្រនេះជួយមនុស្សពីរទី1ឲ្យមនុស្សហ្នឹងចេះផ្លាស់ប្ដូរខ្លួនឯងពីចំណុចអវិជ្ជមានមកវិជ្ជមានពីចំណុចដែលខ្លួនឯងថាមិនចង់ទៅឲ្យខ្លួនឯងចង់ហើយមួយទៀតធ្វើឲ្យខ្លួនយើងហ្នឹងមានសេចក្តីសុខជាមួយខ្លួនយើងក្នុងក្រុមគ្រួសារក្នុងសហគមន៍មនុស្សចេះសាមគ្គីភាពគ្នាចេះស្រឡាញ់គ្នាក្នុងសង្គមណាអញ្ចឹងជាវិធីសាស្ត្រមួយធ្វើឲ្យមនុស្សហ្នឹងគេហៅថាទទួលបានជោគជ័យផ្ទាល់ខ្លួនទាំងកិច្ចការងារទាំងសុភមង្គលក្នុងគ្រួសារបាទសូមអរគុណប៉ុណ្ណឹងហើយបងប្អូនអាចថ្ងៃក្រោយអាចតាក់ទងខ្ញុំបានព្រោះខ្ញុំថ្ងៃកំពុងតែបោះពុំសភៅ NLP កំពុងតែធ្វើការលក់តាមរយៈเพจរបស់ខ្ញុំក៏ដូចជានៅកន្លែងក្រុមហ៊ុនរបស់ខ្ញុំផងដែរចា៎អាចជម្រាបលេខទូរស័ព្ទជូនទស្សនិកជនបាទហើយអាចតាក់ទងខ្ញុំបានតាមរយៈលេខ092 22 03 16
បាទអរគុណចា៎ចា៎ចា៎ជាចុងក្រោយនេះខ្ញុំសូមថ្លែងអំណរគុណដល់លោកហំសំណាងសាជាថ្មីម្ដងទៀតដែលលោកបានផ្ដល់កិត្តិយសនិងពេលវេលាដ៏មានតម្លៃរបស់លោកចូលរួមនៅក្នុងកម្មវិធីរបស់យើងចា៎ចា៎អរគុណទស្សនិកជននៃសារតកម្មវិធីរបស់យើងដល់ទីបញ្ចប់នេះខ្ញុំសូមគោរពជូនពរដល់ទស្សនិកជនទាំងអស់ប្រកបតែសេចក្តីសុខនិងសុវត្ថិភាពគ្រប់ក្រុមគ្រួសារតាមរយៈការធ្វើដំណើរនេះចុងសប្ដាហ៍នេះចា៎ខណៈពេលនេះយើងខ្ញុំទាំងអស់គ្នាសូមអរគុណសូមគោរពលា